ៀបហ្នឹងមិនអត់សាច់ជួបវិជ្ជាប្រវត្តិទេចុះសាច់សាយតែបើសិនជាលោកឯងមិនគិតបកស្រាយលោកឯងគិតប្រឹងម៉ែប្រឹងខ្ញុំផ្សាយនៅផ្សាយផ្សាយខ្ញុំស្លាប់ប្រឹងផ្សាយប្រឹងជួបផ្សាយផ្សាយខ្ញុំមិនដឹងហើយគាត់អាំងឡើងប្រឹងអាំងឡើងប្រឹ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 ងគាត់ឆ្លើយណាអាំងអីឡើងប្រឹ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 ងហើយខ្ញុំសារបងមិស like កុំងក្រុងចាំការបោះស្រាយតាមគុំមិនហៅខ្ញុំទៅបោះស្រាយភ្លាមភ្លាមទៅកាច់ប្រកិននេះទៅបាត់ហើយណាហើយលោកឯងគិតទៅប្រឹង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 យ៉ាងបំភ្លឺតាហើយលោកឯងមិនហៅបំភ្លឺទៅនិយាយកោកកោកកោកកកកកោកកោកកកកោកកកកកោកកោកកោកកកពេញភូមិអាហ្នឹងផ្សាយព័ត៌មានអត់មានការអនុញ្ញាតប៉ណ្ណឹងអីមើលអាចប៉ណ្ណឹងទៅអាចផ្សាយនិយាយចឹងមកអាស្រួលហើយកូនលោកឯងគ្រាន់តែរឿងអារឿងកបាច់កបុកដូចអង្គកលាស់ពងមិនដោះស្រាយឲ្យគាត់ផងចាប់ប៉ណ្ណឹងគាត់ដែរទៀតមួយឡើងប៉ណ្ណឹងមួយឡើងប៉ណ្ណឹងប៉ណ្ណឹងប៉ណ្ណឹងឲ្យចុះសួរថាប៉ណ្ណឹងអ្នកសាប្រៀបបានប្រកាច់យកអីនេះហើយប៉ណ្ណឹងប្រជាពលរដ្ឋស្លូតត្រង់ល្ងីល្ងើលប់លប់មឹងតែប៉ណ្ណឹងបានប្រយោជន៍អីលេងវឹបឡើងប៉ណ្ណឹងអ្នកសាព័ត៌មានណាឆ្កុយមានណាឆ្កុយនឹងឥឡូវប៉ណ្ណឹងសិនចុះនឹងខ្ញុំដល់ថាតែខ្ញុំនិយាយច្រើនព្រោះខ្ញុំនិយាយថ្វាយពេកណាអត់ជឿខ្ញុំចាំរឿងខ្លះខ្លាចមើលម្លាយរបស់អ្នកណាក៏ដូចជាពេលគេនិយាយថាមួយវិនាទីដល់មានម្លាយខ្លាចយូរមិននៅលើវិថីរបស់ទឹកខ្លាចយ៉ាងណាខ្ញុំអាចបានងាយក៏តែបានមានរបៀបបងអ្នកមិនសាប់ជាមិនដឹងមកគេចង់ថាខំប្រឹងមានណាណាអីមិនដឹងក្តីខ្ញុំខំមើលដល់ប្របាញ់ខ្ញុំតែកត់ទុកជាមួយគុំនៅមើលដែររីដូចតែចាំតែតាំងវៃនោះទៅណាចាំតែជួយមើលលេខ1 and only មិនទៅមិនណាយពីស្តាប់បានបេប៊ីមិនញុំមេឡូឌីគឺមិនដឹងថា free ឬក៏កត់តែ easy តែបើសិនជា lady មានរបស់សម្រាប់ free ព្រះការសូមអរគុណនិងសូមជម្រាបលាឧបត្ថម្ភដោយ SLKO 888ដល់ទំនុកចិត្តនិងភាពជឿជាក់ 100% SLKO 8888